ក្រោយគ្មាននំណោះស្រាយពីអាជ្ញាធរស្រុកនឹងខេនកាលពីថ្ងៃទី10ខែសីហាឆ្នាំ2021មន្ទីររៀបចំដែនដីនគរូបនីយកម្មនិងសំណងខេត្តកំពង់ឆ្នាំងបានផ្ញើលិខិតមួយទៅអភិបាលស្រុកទឹកផុសឲ្យអញ្ជើញមេភូមិក្រាំងតាមុំមេឃុំតាំងកសាំងតំណាងប្រជាប្រិយរន្ធនិងភាគីពាក់ព័ន្ធចូលរួមដោះស្រាយបញ្ចប់វិវាទដីធ្លីរវាងពលរដ្ឋ 75 ប៉ុនប្រមួយរយចិតសិបប្រាំបួនជាបន្តបន្ទាប់រហូតមកដល់បច្ចុប្បន្នទើបតែនៅឆ្នាំ2020បុគ្គលឈ្មោះដុសសវណ្ណនិងឈ្មោះពេជ្ឆរិយាបានចេញមកហាងថាខ្លួនមានដីនៅនំបន់នោះជាង100ហិកតាដោយមានបានកម្មសិទ្ធិទៅវិញ លោកឆែមសឺមិនតតថាអំឡុងពេលអាជ្ញាធរមូលដ្ឋានហៅពួកគាត់ទៅដោះស្រាយនោះខាងអាជ្ញាធរបានសម្រាប់សម្រួលឲ្យភាគីចំនួនសម្បទានដី 50% ឲ្យគ្នាទៅវិញទៅមកដើម្បីបញ្ចប់ចំនួន ប៉ុន្តែអ្នកភូមិមិនព្រមឡើយលោកថាអ្នកភូមិបានទាមទារយកដីទាំងអស់នឹងចេញបានកម្មសិទ្ធិដោយសារពួកគាត់មានដីចន្លោះពី1ទៅ2ហិកតាប៉ុណ្ណោះក្នុងមួយគ្រួសារសម្រាប់ធ្វើស្រែចិញ្ចឹមជីវិត ថ្ងៃទី15នោះគេគាត់នាំហៅយកមកប្រមូលរបៀបថាតែ 50 ប៉ះអញ្ចឹងជាពលរដ្ឋក៏អត់ព្រមទេឲ្យម្ចាស់មានប្លង់នោះចៅជាហោណាក់លក់ឲ្យមកជួបជាមួយជាពលរដ្ឋផ្ទាល់មកជាពលរដ្ឋអត់ដឹងថាណាក់នោះលក់វិញកាលផងហ្នឹងអត់មានស្នាមមេដៃអត់មានសាក់សីព្រមអីអត់ដឹងអលីងផងគ្រូ តំណាងពលរដ្ឋម្នាក់ទីអ្នកស្រីទូនកុនធាបានដឹងថាពលរដ្ឋពីរនាក់ឈ្មោះដុសសវណ្ណនិងឈ្មោះពេជ្ឆរិយាជាអ្នករស់នៅភ្នំពេញមិនដឹងជាមកលួចធ្វើបានកម្មសិទ្ធិលើដីនេះដោយរបៀបណានោះទេអ្នកស្រីថាគ្រួសាររបស់អ្នកស្រីក៏ប៉ះពាល់ដីស្រែប្រហែលជា 2 ហិកតាផងដែរ អ្នកស្រីទូនកុនធាបន្តថាកន្លងមកអ្នកភូមិធ្លាប់ដាក់ញត្តិនៅក្រសួងរៀបចំដែនដីនិងអង្គភាពប្រចាំអំពើពលរលួយដើម្បីស្នើសុំស្ថាប័នទាំងពីរនេះស៊ើបអង្កេតនិងដោះស្រាយជូនពលរដ្ឋប៉ុន្តែរហូតមកដល់ពេលនេះពុំទាន់មានដំណោះស្រាយណាមួយសម្រាប់ពលរដ្ឋឡើយ ពួកខ្ញុំមានតែប៉ុណ្្នឹងហើយចាពួកដីពួកខ្ញុំនេះអត់មានប្រយោជន៍ពីបងប្អូនណាអត់មានប្រយោជន៍ពីអ្នកណាទេគឺដីគាត់ពីគេពីដូនពីតាមានតិចតួចគូនចៅគាត់ប្រើប្រាស់បន្តគ្នាយ៉ាងណាក្រុមពលរដ្ឋមិនទាន់បានកំណត់ពេលវេលាជាក់លាក់ក្នុងការឡើងមកដាក់ញត្តិនៅខុត្តកាល័យនាយករដ្ឋមន្ត្រីនៅឡើយទេ វីដេអូនេះបានសុំការឆ្លើយតបពីបុគ្គលឈ្មោះដុសសវណ្ណនិងឈ្មោះពេជ្ឆរិយាដែលជាភាគីចំនួនម្ខាងទៀតបានទេនៅថ្ងៃច័ន្ទនេះមេឃុំតាំងក្រសាំងលោកពុតខឿនមានប្រសាសន៍ថាពលរដ្ឋបានកាន់កាប់និងអាស្រ័យផលដោយធ្វើស្រែលើដីកំពុងមានចំនួននោះតាំងពីក្រោយសម័យខ្មែរក្រហមរហូតមកដល់បច្ចុប្បន្នប៉ុន្តែពុំមានបានកម្មសិទ្ធិឡើយចំណែកភាគីម្ខាងទៀតមានបានកម្មសិទ្ធិលើដីនោះតាំងពីឆ្នាំ1996 ប៉ុន្តែមិនដែលចូលអាស្រ័យផលនោះទេមេឃុំរូបនេះហាងថាខ្លួនមិនជាប់ពាក់ព័ន្ធនឹងដឹងឮចំពោះការចាញ់បានកម្មសិទ្ធិនេះឡើយ ដីគាត់នៅទាំងពីរបាននោះគឺបានទៅវិកៅ5នោះគឺអត់មានមកកាន់កាប់ផងនៅទៅចឹងទៅជាបរិវត្តពីដើមមិនគាត់ចេញទៅធ្វើស្រែយ៉ាងមកគាត់ជួលមកភូមិមកដល់ពីនៃអស់ខ្មែរហោមេអីទៅគាត់ទៅនៅស្រុកក្នុងឡើយខ្ញុំអត់ដឹងអីរឿងហ្នឹងរឿងខ្លងអីខ្ញុំអត់ដឹងតែចាងជំនាញយីទេបាទ ប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មនៅសំណងខេត្តកំពង់ឆ្នាំងលូលីសុភាមានប្រសាសន៍ថាភាគីខាងលោកដុសសវណ្ណនិងអ្នកស្រីពេជ្ឆរិយាមានបានកម្មសិទ្ធិលើដីទំហំ 125 ហិកតាតាំងពីឆ្នាំ1695លោកថាករណីនេះអាជ្ញាធរពាក់ព័ន្ធកំពុងដំណើរការសម្រាប់សម្រួលដោះស្រាយមិនទាន់ចប់នៅឡើយទេ មន្ត្រីសម្រាប់សម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកប្រចាំខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគៀមមានប្រសាសន៍ថាចំនួនដីធ្លីដែលពាក់ព័ន្ធជាមួយនឹងបានកម្មសិទ្ធិនិងពលរដ្ឋរស់នៅជាក់ស្ដែងនេះបានកើតឡើងច្រើនក្នុងខេត្តកំពង់ឆ្នាំងដោយសារអ្នកទិញមួយចំនួនបានទិញតែបានប៉ុន្តែមិនបានទៅពិនិត្យមើលលើដីជាក់ស្ដែងឡើយមន្ត្រីសិទ្ធិមនុស្សរូបនេះបានស្នើដល់អាជ្ញាធរពាក់ព័ន្ធត្រូវដោះស្រាយករណីនេះ
ែលគាត់ដីទីគាត់ទិញតបាំងនេះដល់ពេលអញ្ចឹងពេលដែលគាត់ចុះមករោគដីគឺបង្កើតឲ្យមានចំនួននេះកើតឡើងហើយប្រឡងមកយើងឃើញដែរថាអាជ្ញាធរនឹងពិបាកក្នុងការដោះស្រាយដែរនៅពេលដែលជាទី1មានបានហើយជាទី2ពលរដ្ឋដែលគាត់កាន់កាប់អាស្រ័យផលជាក់ស្ដែងទាំងទីអឺយនឹង
chẳng hai dương nào xong ao à nhà thôn nè chụp ở trái nó hình thức mơ chạy trái nhà ta chị kì nè miền bàn nó còn bàn chỗ căn cặp chạy trái thì bê nà màu hai phô rốt chỗ căn cặp nó bê nà đài hai miền cả đăng lưu thì à nhà thô đài được thế.